អ្នកទាំងអស់គ្នានឹងខ្ញុំថ្ងៃហ្នឹងខ្មែរដល់លេខនឹងបង្រៀនអ្នកទាំងគ្នាអំពីរបៀបបង្កើត master card នៅលើ Wing តែប្រើកាន់នៃ Wing នេះកម្មវិធី Wing ជាងបើកវាហើយដើម្បីបង្កើតបានតើតើយើងមានទឹកប្រាក់កាន់នៅក្នុងកាន់នៃ Wing ហ្នឹងចឹងហើយណាក៏នេះដែរគឺ$5ចឹងទៅហើយបន្តមកនេះយើងឃើញសញ្ញាបូកនេះ add card យើងចុចលើ add card ហ្នឹងទៅយើងយកពាក្យថា create online master card នៅត្រង់នេះយើងឃើញ create master card free អូខេនេះយើងដាក់លេខគណនី Wing របស់យើងហើយ card ថៃគឺយើងយក master card បន្តមកយើងដាក់ phone number លេខទូរស័ព្ទរបស់យើងហើយត្រង់នេះយើងដាក់ email address ពេលដាក់ email address ហើយយើងចុចពាក្យថា issues now មានន័យយើងចូលលើហើយមកដល់ line នេះគេដាក់ថា input PIN មានន័យយើងដាក់លេខកូដគណនី Wing របស់យើងហ្នឹងកន្លែងនេះខ្ញុំសុំលាក់ដោយសារលេខកូដផ្សេងគ្នាបាទមកដល់ត្រង់នេះគឺយើងបង្កើតហើយគេថា your online master card has been created successfully has stopped ចឹងយើងចុច go to my card ក៏បានឬក៏Dan ក៏បានចឹងខ្ញុំចុច go to my card នេះអ្នកទាំងអស់គ្នាជាលេខកូដរបស់ខ្ញុំបាទប៉ុណ្ណឹងគឺចប់ហើយអ្នកទាំងគ្នាសូមអរគុណបាទសូមជម្រាបលា